នាំមកជូនដោយលីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លាខាណាសូនអស់បញ្ហាស្បែកនីអូទីកាបាំឈឺជុករយសាច់ដុំដឹកដល់នីអូទីកាបាំព្រីមដបុហ្វូមលាងមុខចម្រាញ់ពីធម្មជាតិថ្មីម៉ាម៉ាតំយ៉ាំទឹកខាប់ឈ្ងុយឆ្ងាញ់ជាងមុនត្រូវតែភ្លួជាទស្សនជនជាទីគោរពនិងជាទីមេត្រីបន្ទាប់ពីនេះខ្ញុំបាននាំទស្សនជនក៏ដូចជាមិត្តបច្ចុប្បន្នវ័យដែលទស្សនានៅទីរមណីយដ្ឋានសំខាន់នៅក្នុងខេត្តបាត់ដំបងរៀបហើយនៅក្នុងវគ្គទី3នេះនាងខ្ញុំនឹងនាំអារម្មណ៍ទស្សនជនមកភ្លក់នៅម្ហូបពិសេសសម្រាប់វគ្គចុងក្រោយនេះដោយសារតែថ្ងៃនេះរៀងអស់កម្លាំងបន្តិចអញ្ចឹងសូមញ៉ាំនៅមុខម្ហូបដែលបើបន្តិចហើយចាក្នុងនោះមានដូចជាបាយឆាគ្រឿងសមុទ្រចាបាយឆាគ្រឿងសមុទ្រលាយម្រះព្រៅគឺមានបង្គារួមជាមួយនឹងមឹកក៏ដូចជាអានេះទស្សនជនស្គាល់ទេចានេះគឺជាងាវស្រស់តតែម្ដងចាដោយសារតែនៅទីនេះគឺមើលទៅងាវស្រស់មែនតែនហើយលឿនចាហាងខាងចេះងាវទៅទីនេះគឺឆ្ងាញ់ចាហើយមួយវិញទៀតគឺនេះគឺជាបុកល្ហុងចាបុកល្ហុងបង្គាស្រស់ចាហើយសម្រាប់នៅភោជនីយដ្ឋាននៅទីនេះចាគឺនៅតាមបណ្ដោយមាត់ស្ទឹងសង្កែផ្ទាល់តែម្ដងគឺទស្សនជនក៏ដូចជាមិត្តយុវវ័យដែលឆ្លងកាត់ខេត្តបាត់ដំបងប្រកាសជាធ្លាប់ជិះតាមផ្លូវនេះគេហៅថាផ្លូវមាត់ស្ទឹងនឹងឃើញភោជនីយដ្ឋានមួយដែលមានឈ្មោះថាសុបសុគីត្រីដុតចាឬក៏ត្រីចំហុយចាដែលនៅតាមបណ្ដោយមាត់ស្ទឹងនេះគឺមានលក់នៅមុខម្ហូបចាគឺបាយឆាមីឆាគុយទាវឆាឬក៏គ្រឿងសមុទ្រផ្សេងផ្សេងឬក៏គ្រឿងខ្លែមផងដែរអញ្ចឹងសម្រាប់ទស្សនជនបើសិនជានៅពេលដែលធ្វើដំណើរមកដល់ខេត្តបាត់ដំបងហើយចាគឺនឹកគិតថាមិនដឹងថារកទទួលទានអ្វីនៅពេលរាត្រីចាក៏អាចឈៀងជិះកាត់តាមផ្លូវមុខស្ទឹងនេះនឹងបានឃើញភោជនីយដ្ឋាននៅកន្លែងនេះហើយចាដែលហាងរបស់គាត់គឺមានទីតាំងនៅទល់មុខគ្នាតែម្ដងទីតាំងទី1គឺនៅខាងផ្លូវខាងស្ដាំផ្លូវហើយមួយវិញទៀតគឺនៅអមជាមួយនឹងមាត់ស្ទឹងចាស់គឺមាត់ទន្លេមាត់ស្ទឹងនេះតតែម្ដងនឹងឃើញហាងនេះចាស់ទស្សនជនចង់អង្គុយនៅឯមាត់ទន្លេលក្ខណៈល្ហើយចាស់ជាមួយនឹងក្រុមគ្រួសារក៏បានឬក៏មិត្តភ័ក្ដិឬក៏ចង់អង្គុយនៅក្នុងហាងក៏បានដែរពីព្រោះថាហាងនៅទីនេះគឺរួមគ្នាអញ្ចឹងអាចអង្គុយញ៉ាំកន្លែងណាក៏បានទៅតាមអាស្រ័យចំណង់ចិត្តរបស់លោកអ្នកអរគុណឃើញថាការរៀបរាប់ដូចជាច្រើនមិនតិចហើយដោយសារតែថ្ងៃនេះគឺចង់បង្ហាញពីមុខម្ហូបឆ្ងាញ់ៗជូនទៅដល់ទស្សនជនឥឡូវនេះនឹងខ្ញុំសូមភ្លក់នៅបាយឆាចា៎បាយឆានេះគឺសូមទោសមិនមែនបាយឆាទេគេហៅថាបាយម្រះព្រៅចា៎បើសិនជាយើងចង់កំងជាបាយឆាក៏បានតែនេះខ្ញុំកំងនៅបាយម្រះព្រៅចា៎គឺមានគ្រឿងសមុទ្រមានសាច់ជ្រូកសាច់មាន់សាច់គោប៉ុន្តែនាងខ្ញុំសូមកំងនៅបង្គារួមជាមួយនឹងបឹកអញ្ចឹងសូមភ្លក់ជូនទស្សនជនបានស្គាល់រសជាតិបន្តិចរសជាតិរៀងផ្លែកបន្តិចចាដោយសារតែចាដោយសារតែរាល់ដងយើងជាប់តែភ្លក់នៅបាយឆាប៉ុន្តែបាយឆាបាយម្រះព្រៅឬក៏បាយឆាម្រះព្រៅនេះប៉ុន្តែលក្ខណៈសាច់ជ្រូកឬក៏សាច់មាន់ឬក៏សាច់គោអញ្ចឹងទៅប៉ុន្តែសម្រាប់បាយឆាថ្ងៃនេះគឺគ្រឿងសមុទ្រអញ្ចឹងប្រហែលជាមានរសជាតិឆ្ងាញ់បន្តិចហើយឆ្ងាញ់ជាងរាល់ដងបន្តិចចាសំបីសំបីតែបន្លែក៏ស្រួយស្រស់ស្រួយញោកតែម្ដងចាហើយសំភ្លក់តែម្ដងទៅនេះព្រោះថាបើនិយាយពីបុកល្ហុងអ្នកណាក៏ធ្លាប់ញ៉ាំអ្នកណាក៏ចូលចិត្តញ៉ាំអញ្ចឹងថ្ងៃនេះសូមបង្ហាញជូននៅបុកល្ហុងបង្គាស្រស់វិញម្ដងចាដោយសារតែបុកល្ហុងបង្គាស្រស់នេះគឺបង្អួតសម្រាប់ខ្លាំងមែនតើប៉ុន្តែដឹងថាហើយដល់កម្រិតណាទេពីព្រោះថាបង្គាស្រស់ត្រូវតែបូកជាមួយនឹងម្ទេសឲ្យច្រើនបន្តិចចាទើបកាត់ជាតិគេហៅថាជាតិឆ្អាផ្ចានៃបង្គាឥឡូវនេះសូមភ្លក់តែម្ដងទៅដល់ម្ទេសពីទីក៏អត់ចេះម្ទេសទេសូមយកម្ទេសចេញអឺហើយមែនតើចាគ្រាន់តែដាក់មួយម៉ាត់ទៅចង់ហោះទៅដល់លើមេឃតែម្ដងប៉ុន្តែមិនធ្វើទេដោយសារតែធម្មតាបុកល្ហុងតតែហិលមិនឆ្ងាញ់ប៉ុន្តែសូមបញ្ជាក់ថាឆ្ងាញ់មែនទេទោះបីជាហិលយ៉ាងណាក៏ដោយក៏នាងខ្ញុំទ្រាំបានគឺទ្រាំតែមួយម៉ាត់នឹងទេឥឡូវនេះសូមភ្លក់ជាមួយនឹងងាវចាងាវនេះស្រស់ថ
្មីទៀតផងចាហើយធំល្មមចាសំបីតើគាត់ស្រស់ហ្នឹងក៏ស្រស់លក្ខណៈនៅមានឈាមតិចតិចដោយសារតែបើសិនជាឆ្អិនពេកលែងមានឈាមក៏លែងសូវឆ្ងាញ់ហើយក៏អត់សូវបើអញ្ចឹងតើតើនៅឈាមស្រស់ស្រស់តិចអញ្ចឹងចាបានឆ្ងាញ់ហើយបើទៀតចាសម្រាប់ទឹកជ្រលក់នៅទីនេះគឺមានដល់ទៅ3យ៉ាងចាំមានដូចជាអំបិលម្រេចរួមជាមួយនឹងទឹកជ្រលក់ទឹកគេហៅថាទឹកត្រីកោះកុងហើយនេះគឺជាទឹកត្រីធម្មតាប៉ុន្តែមានលាយជាមួយនឹងក្រូចឆ្មាបន្តិចរួមជាមួយនឹងម្ទេសនៅក្នុងនឹងផ្ទាល់តែម្ដងចាអរគុណដែលសារតែពេលវេលានៃកម្មវិធីគៀកនឹងមកដល់ទីបញ្ចប់បើតាមតានាងខ្ញុំចង់ញ៉ាំគឺចង់ញ៉ាំឲ្យអស់គ្រប់មុខតែម្ដងជូនទៅដល់ទស្សនជនមកទស្សនាហើយទស្សនាហើយប្រកាសជាចង់មកដល់ខេត្តបាត់ដំបងភ្លាមផ្ទាល់តែម្ដងចាអរគុណរាល់ការទស្សនានៃកម្មវិធីមោទនភាពកម្ពុជាឬក៏ Pride of Cambodia ពីកម្មវិធីសន្យាថាសប្ដាហ៍ក្រោយនាងខ្ញុំនឹងនាំទស្សនជនទៅកាន់ទីរួមនៃឋានផ្លែកផ្លែកជាបន្តទៀតដោយសារតែប្រទេសកម្ពុជាគឺមានទីរួមនៃឋានសំខាន់ច្រើនអញ្ចឹងនាងខ្ញុំនឹងនាំទស្សនជនពីសប្ដាហ៍ទៅសប្ដាហ៍ទៅកាន់ទីរួមនៃឋានសំខាន់នេះមួយផ្ទាល់តែអស់តែម្ដងចាអរគុណឥឡូវនេះនាងខ្ញុំរួមជាមួយនឹងក្រុមការងារចាសូមអរគុណនិងសូមគោរពលា